បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះជាថ្ងៃដែលមានលាភមានជ័យជាថ្ងៃដែលមានសិរីសួស្តីជ័យមង្គលឥឡូវខ្ញុំបាទនឹងបានថ្វាយនៃមានអ្វីទេមានតែទឹកក្រូចកម្ពុជាយើងហ្នឹងហើយនឹងទឹកសទឹកសុទ្ធថ្វាយជូននៃបើដោះយើងហ្នឹងហើយពុកម៉ែបងប្អូនហើយបើដោះគឺការគោរពមិនថាបើដោះមិនថាវត្ថុមង្គលផ្សេងគឺខ្ញុំគោរពគឺបែបហ្នឹងហើយនេះនឹងបើដោះប្រភេទដើមអំពិលទឹកបាន2ឆ្នាំទៅហើយបានក៏កាត់ចែកគ្នាអស់ហើយក៏ទុកមកកង់ទុកខ្លួនឯងកន្លែងឆេះបាននៅខាងចកាលើហើយនេះហ្នឹងគឺប្រភេទបើដោះដើមរាំងខ្ញុំបានលើកមុនដែលផុសចូល channel យើងហ្នឹងហើយអ្នកស្គាល់គ្នានឹងរាប់អានគ្នាសុំចែកអស់ហើយម្នាក់មកកង់បណ្ដើមគ្នាហើយខ្ញុំទម្លាប់របស់ខ្ញុំគឺប្រភេទបើដោះគឺខ្ញុំបានមកគឺអានេះដំបូងបានមកគឺកាត់ទុកមកកង់ខ្លួនឯងហើយបានសារនេះហ្នឹងគឺកាត់ទុកមកកង់ខ្លួនឯងកម្ពស់ដែរអធិស្ឋានបាទកម្ពស់7 ហ៊ុនហ្នឹងហើយប្រវែងគ្នា7 ហ៊ុនទុកខ្លួនឯងប្រតិហៅគ្នាអញ្ចឹងណាហ្នឹងហើយបានបើដោះមកដើមនោះនៅបានមកក្រោយទៀតដើមរាំងដែរហើយថាទុកធ្វើជាខ្សែជាខ្លួនឯងហើយទទួលបងខ្ញុំគាត់ត្រូវការហើយណាមួយទៅគឺខ្ញុំរវល់ការងារប្រចាំថ្ងៃផងហើយក៏មិនសូវបានដើរព្រៃអញ្ចឹងណាហ្នឹងហើយក៏ចែកជូនគាត់ទៅហ្នឹងហើយគាត់ក៏ទឹកចិត្តគាត់ជាមួយខ្ញុំហ្នឹងគឺសង្ឃថាបងប្អូនបង្កើតគឺអត់បានស្មើនឹងគាត់ទេណាហ្នឹងហើយគឺទឹកចិត្តគាត់ល្អអ្នកដែលរាប់អានមួយខ្ញុំឃើញតែបងប្រុសខ្ញុំមួយឯងគាត់ស្រឡាញ់ប្អូនស្មោះបក្រែពីហ្នឹងគឺគេភាគច្រើនគេស្រឡាញ់គឺគេមិនស្មោះត្រង់មួយយើងណាហើយមនុស្សខ្ញុំខុសគេកាលណាយើងរាប់អានគ្នាដឹងតែពីផលប្រយោជន៍ក៏គឺខ្ញុំដកខ្លួនថយហ្នឹងហើយកុំថាមានស័ក្តិយុសឬមួយមានទ្រព្យសម្បត្តិមហាសាលក៏ដោយប៉ុន្តែសម្រាប់ខ្ញុំគឺមនុស្សខ្ញុំគឺស្រឡាញ់ដោយភាពស្មោះត្រង់ហ្នឹងហើយនេះក៏ដាក់ថ្វាយជូនអស់លោកហ្នឹងហើយខ្ញុំអត់ដែលបានបង្ហាញទេដោយសារខ្ញុំរវល់ទៅក៏មិនសូវបានថតមិនសូវបង្ហាញអញ្ចឹងណាហ្នឹងហើយថ្ងៃនេះក៏ថតចែកជូនពុកម៉ែបងប្អូនទស្សនាកម្សាន្តហ្នឹងហើយឆោបពណ៌ស្អាតប្រភេទបើដោះគឺអបិយជំនឿនៅប្រភេទបើដោះគឺមានពីបរមបុរាណយូរហើយតែប្រភេទបើដោះគឺមិនថាដើមអ្វីផ្សេងទេឲ្យតែបើដោះពិតប្រាកដគឺមានអានុភាពយើងអាចប្រើបានហ្នឹងហើយប្រើបានសំប្រកបដោយអ្នកដែលគោរពប្រតិបត្តិហ្នឹងហើយតាមគ្រូគាត់យកទៅប្រើណាហ្នឹងហើយប្រភេទបើដោះគឺខ្ញុំដឹងពីចាស់ណាតគ្នាមកគឺគាត់ប្រាប់ពីមិនថាតាមនេះនិយាយចំទៅខ្ញុំដឹងច្រើនណាប្រភេទបើដោះប៉ុន្តែហ្នឹងចង់និយាយថា
រៀមច្បងយើងក៏គាត់មានប្រសាសន៍បែបហ្នឹងដែរប្រភេទពៅដោះណាគាត់ណាខ្ញុំដឹងថាប្រភេទពៅដោះគឺមានអានុភាពប្រើបាន100គុណហ្នឹងហើយអ្នកដែលរស់ស៊ីដាក់ដុនដាបអីគឺប្រភេទពៅដោះយើងដាក់ទីអាសនៈឬមួយកន្លែងយើងគ្រប់គឺយើងអាចសំប្រកបដោយគ្រប់ហ្នឹងហើយប្រភេទពៅដោះនេះខ្ញុំបានមកគឺមេស៊ីអស់ហើយដោះទៀតគឺប្រភេទពៅដោះឲ្យតែមេស៊ីដើមដោះគឺពិសេសដើមអំពិលទឹកហើយមានកញ្ចៅទៀតកញ្ចៅកន្លែងខ្នែងណាសំបីកន្លែងនេះក៏គេកាត់ចែកគ្នាមួយចំណិតដែរហ្នឹងខ្ញុំទុកប៉ុណ្ណេះអត់ចែកទៀតទេនេះគ្រាន់តែធ្វើវីដេអូបង្ហោះបង្ហាញជាចំណីចក្ខុចែកជូនពុកម៉ែបងប្អូនអ្នកដែលគោរពនៃវត្ថុមង្គលហ្នឹងហើយជាមរតកដូនតាយើងចឹងជួយរួមអភិរក្សទាំងអស់គ្នាថែរក្សាកុំឲ្យប្រទេសអ្នកជិតខាងគេលួចចម្លងពីយើងឬមួយគេយកពីកូនខ្មែរយើងទៅគោរពព្រោះភាគច្រើនគឺប្រទេសអ្នកជិតខាងគឺគាត់គេជឿជំនឿដូចជាប្រទេសសៀមអញ្ចឹងណាគេគោរពហ្នឹងហើយអានេះអ្នកដែលយើងគោរពយើងជឿទៅគឺសំប្រកបអ្នកដែលគេមិនជឿអីគឺប្រមាថអីអត់បានទេគឺឃើញភ្លាមពួកខ្ញុំធ្លាប់ឃើញហើយហ្នឹងហើយសូមបញ្ជាក់ណាខ្ញុំមិនមែនគ្រូទេគ្រាន់តែជាអ្នកគោរពនៃវត្ថុមង្គលនិងអភិរក្សថែរក្សានៃវត្ថុមរតកដូនតាយើងដែលគាត់គោរពថែរក្សាពីមួយចំនួនទៅមួយចំនួនណាហ្នឹងហើយទុក2អង្គនេះឯងទុកគោរពហើយខ្ញុំត្រឡប់របស់ខ្ញុំគឺខ្ញុំគោរពនៃវត្ថុមង្គលគឺបែបហ្នឹងទោះបីយើងគ្មានផ្លែឈើអីឬមួយមានភេទជ្ជៈយើងថ្វាយជូនអស់លោកទៅអស់លោកក៏គាត់ឃុំក្រងថែរក្សានៃវត្ថុមង្គលរបស់យើងក៏គាត់បើកពលឺបើកជ័យដល់យើងដែរទោះបីយើងមិនចេះគៀថាអីក៏ដោយសំខាន់ឲ្យតែយើងគោរពប្រតិបត្តិពិតប្រាកដទៅមុនដែលយើងយកហ្នឹងយើងសុំគេឲ្យបានត្រឹមត្រូវណាហើយរបស់ដែលខ្ញុំយកមិនលេងសាយបត់ជើងថ្វាយអង្គមគេមុនដែលខ្ញុំយកជានឹងឯជាស្រ័យផងមុនដែលខ្ញុំយកមកគោរពគឺបត់ជើងថ្វាយអង្គមគេ3ដងហើយបានសំពះហាមាត់សុំគេនៃអស់លោកដែលថែសានៃដែនដីសវណ្ណភូមិនៅមួយតំបន់ទៅមួយតំបន់ភាគច្រើនដូចជាមនុស្សយើងចឹងវាមានភូមិមានឃុំស្រុកខេត្តគេចឹងណាដូចតែយើងចឹងនិយាយទៅដូចឯងនឹងគ្រូប៉ុន្តែគ្រាន់តែថាយើងអានេះតាមខ្ញុំប៉ាន់ស្មានគឺបែបហ្នឹងកាលណាយើងសុំគេបានត្រឹមត្រូវទៅរបស់ហ្នឹងគឺយើងយកមកគឺសុខហ្នឹងហើយនេះកន្លែងឆេះខ្ញុំកលឹងបានមួយខ្សែដែរបានពីឆ្នាំទៅបានខ្សែជាខ្សែកមួយខ្សែដែរហើយពាក់បាន3ថ្ងៃផងអ្នកស្គាល់គ្នាឃើញគេសំចែកបានຂណាត17លីចំណាយដើមពិលទឹក
មកដើមប៉ិនឆេះក្លឹមស្អាតប្រភេទបើដោះមកនេះសាច់ឆោពាន់ដល់ចាស់ក្រឹកអានេះនៅចំចំណុចកដាលគឺបែបហ្នឹងហើយពុកម៉ែបងប្អូនវីដេអូមានតែប៉ុណ្្នឹងហើយអរគុណ